ឆ្នាំនេះហេងមែនតែនសម្រាប់បងតែគាត់មានឈុតទូថៃនៅទេហ่ะតែគាត់គឺតិចតែជុំហើយរកស៊ីគឺកាន់តែឡើងឆ្នាំនេះគ្រូហងស៊ុយគាត់ណែនាំឲ្យគាត់ធ្វើការដាក់ទូថៃមួយនៅកណ្ដាលផ្ទះបងទាំងអស់គ្នាណាមកមើលຂະຫນາດដែលខ្ញុំរៀបជូនខាងបបប្រុសបានຂະຫນាດរបស់គាត់យកទៅដាក់ office បដ ாய் 1ម៉ែត្រទៅតឹង5កម្ពស់5ខាងមុខហើយនឹងជំហៀងសងខាងគាត់ប្រើកញ្ចក់ថ្លាសក្បោះទាំងអស់ហ្នឹងណាហើយទេសភាពខាងក្រោយបាតខាងក្រោមគាត់ជាអ្នកស្រឡិចផ្ទាល់ស្អាតមែនទែនជាមួយនឹងពូដាក់ទៅរំលេចម៉ូតជើងស៊ីទៅនឹង office របស់គាត់ជើងប្រភេទម៉ូតដែលយើងពេញនិយមមែនតើហើយខាងលើគឺយើងមាន free កម្របសណាញ់ជូនគាត់ទៀតដែលមួយឈុតនេះគាត់ដាក់ត្រីអីក៏បានដែរត្រីវាអត់លោតហើយអត់មានសัตว์អីផ្សេងធ្លាក់ចូលក្នុងទូត្រីរបស់គាត់ទេណាប្រព័ន្ធចម្រោះរបស់គាត់គឺនៅផ្នែកខាងក្រោមកាលណាមានការសំណល់ធ្លាក់ចូលមកយើងមានសណាញ់ភាពញឹករបស់វាទៅដល់3ជាន់យើងប្រើសណាញ់កងនេះគឺដើម្បីកាត់បន្ថយក្នុងការលាងសម្លៃលាងថ្មរបស់យើងរយៈពេលបានយូរហើយប្រព័ន្ធបាញ់ទឹកផ្នែកខាងក្រោមងាយស្រួលទេកន្លែងនេះគ្រាន់តែយើងបើកវ៉ានមកកាកសំណល់នៅខាងលើទូនៅពេលដែលកខិចយើងគ្រាន់តែដោតទៅយោទុនចូលហូរចូលទៅលូបាត់ហើយអញ្ចឹងមួយឈុតរបស់គាត់រួចរាល់យើងធ្វើការរុំដើម្បីដឹងជូនពីទីតាំងរបស់យើងនៅកាន់តែបងប្រុសទាំងយកអញ្ចឹងសម្រាប់បងដែលគាត់មានតម្រូវការចង់បានទូប្រភេទបែបណាខ្នាត